សួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ Channel Beta Keeper ម្ដងទៀតថ្ងៃនេះមានវីដេអូថ្មីត្រីថ្មីទូថ្មីមកឲ្យអ្នកនរគ្នាបានមើលដើម្បីកុំឲ្យរងចាំយូរតោះចឹងយើងទៅមើលទាំងអស់គ្នាសម្រាប់វីដេអូក្នុងថ្ងៃនេះគឺខ្ញុំនឹងធ្វើការរៀបចំទូថ្មីមួយដើម្បីដាក់ត្រីរបស់ខ្ញុំដែលខ្ញុំធ្វើការបើកទឹកដាក់មកល្មមគឺអត់ឲ្យពេញពេកទេហើយខ្ញុំធ្វើការដាក់ស្លឹកឆាត់ដែរបានជាដាក់ស្លឹកឆាត់គឺស្លឹកឆាត់វាជួយឲ្យត្រីអត់សូវ stress ហើយវាចេញសារធាតុ tannin មកវារៀងលឿងលឿងខ្ញុំចូលចិត្តទូដែលមានពណ៌រៀងលឿងដែរដែលខ្ញុំធ្វើការទុកស្លឹកឆាត់នៅក្នុងនឹងប្រហែលជា2ថ្ងៃទើបធ្វើឲ្យទឹកនឹងលឿងល្អហើយខ្ញុំធ្វើការដកស្លឹកឆាត់ចេញវិញដោយទូនេះផងណាគឺខ្ញុំប្រើប្រាស់ខ្សាច់ក្នុងការដាក់នៅបាតក្រោមរបស់ទូហើយខ្សាច់នេះគឺមិនមែនខ្សាច់ដែលគេយកមកធ្វើសំណង់ទេអ្នកនរគ្នាគឺខ្សាច់នេះយកមកពីកន្លែងធម្មជាតិប៉ុន្តែអត់ប្រាប់អ្នកនរគ្នាថាយកមកពីណាទេហើយខ្ញុំធ្វើការលាងសម្អាតវាច្រើនទឹកសិនមុននឹងធ្វើការដាក់ចូលក្នុងទូតាមពិតទៅគឺយើងត្រូវការដាក់ខ្សាច់មុននឹងធ្វើការដាក់ទឹកប៉ុន្តែដោយសារតែខ្ញុំយកខ្សាច់នឹងមកក្រោយចឹងធ្វើការដាក់ខ្សាច់តាមក្រោយក៏មិនអីដែរអ្វីដែលធ្វើឲ្យខ្ញុំចូលចិត្តខ្សាច់ហ្នឹងអ្នកនរគ្នាគឺខ្សាច់ហ្នឹងវាសហើយនៅពេលដែលដាក់ចូលទៅអត់ល្អក់ទឹកដូចខ្សាច់យើងធម្មតាទេដាក់ចូលទៅបានប្រហែលជាកន្លះម៉ោងទៅ1ម៉ោងគឺទឹកថ្លាធម្មតាបាត់ហើយហើយសម្រាប់ទូនេះគឺខ្ញុំមានគោលបំណងខ្ញុំដាក់តែខ្សាច់ទេអ្នកនរគ្នាគឺខ្ញុំអត់ធ្វើការដាក់រុក្ខជាតិអីញ៉ៃញ៉ៃច្រើនទេឥឡូវយើងមកមើលទូរបស់យើងនៅថ្ងៃបន្ទាប់អ្នកនរគ្នាឃើញថាទឹកឡើងថ្លាឆ្វង់តែម្ដងហើយដោយសារតែប្រភេទត្រីដែលខ្ញុំយកមកចិញ្ចឹមហ្នឹងគឺវាត្រូវការកន្លែងពួនកន្លែងជ្រកច្រើនដូច្នេះហើយក៏ខ្ញុំធ្វើការថែមពពួកស្មូនឆ្នាំងដីជាលក្ខណៈការ decor ផងហើយក៏ជាកន្លែងជ្រកពួនរបស់កូនត្រីរបស់យើងដែរអ្វីដែលសំខាន់គឺសម្ភារៈទាំងអស់ហ្នឹងគឺសុទ្ធតែជារបស់ខ្មែរហើយធូរថ្លៃទៀតយកមកដាក់ត្រាំងគឺស្រស់ស្អាតតែម្ដងអញ្ចឹងក្រោយពីធ្វើការលាងសម្អាតបានស្អាតហើយគឺខ្ញុំធ្វើការដាក់ចូលទៅក្នុងទូនិងរៀបតាមកន្លែងដែលខ្ញុំចង់ហើយអ្វីដែលខ្ញុំចូលចិត្តមួយទៀតគឺនៅពេលដែលយើងត្រូវការផ្លាស់ប្ដូរទីតាំងអីគឺសម្ភារៈអស់ហ្នឹងគឺវាងាយស្រួលផ្លាស់ប្ដូរទីតាំងមែនទែនហើយបើសិនជាត្រូវការសម្អាតគឺងាយស្រួលទៀតគ្រាន់តែដកយកមកដោះសម្អាតបានលាងស្អាតតែម្ដងហើយសម្រាប់ចានតប៉ែតមួយនេះគឺខ្ញុំធ្វើការដាក់កដាលដោយសារតែខ្ញុំចង់ដាក់ចំណីទៅឲ្យវាធ្លាក់លើចាននឹងឲ្យត្រីនេះស៊ីនៅកន្លែងហ្នឹងទូរបស់យើងគឺរួចរាល់អ្នកនរគ្នាឥឡូវយើងមកមើលត្រីរបស់យើងវិញម្ដងសម្រាប់ត្រីដែលខ្ញុំយកមកចិញ្ចឹមលើកនេះគឺប្លែកដោយសារតែអត់ដែលចិញ្ចឹមត្រីពូជនឹងទេសម្រាប់ត្រីប្រភេទនេះគឺអ្នកលក់គាត់ហៅថាត្រីសេកបើសម្រាប់ភាសាអង់គ្លេសគឺគេហៅថា parrot fish ដែលអាកលេកាឡាហ្នឹងគឺមានឈ្មោះថា polar blue parrot fish ហើយសម្រាប់អាពណ៌សគឺមានឈ្មោះថា polar platinum parrot fish គឺខ្ញុំទិញមកចំនួន6ក្បាលអ្នកនរគ្នាគឺពណ៌ស3ហើយពណ៌កលេកាឡា3នៅពេលដែលយកត្រីមកភ្លាមគឺខ្ញុំអត់ទាន់ធ្វើការប្រឡែងវាខ្ញុំធ្វើការត្រាំប្រហែលជា30នាទីសិនមុននឹងធ្វើការប្រឡែងចូលហើយទូនេះគឺគ្រាន់តែទូបដោះអាសន្នក្នុងការមើលអាការៈត្រីសិនមុននឹងធ្វើការប្រឡែងត្រីចូលទៅក្នុងទូដែលយើងបានរៀបឯអ្នកនរគ្នាគឺខ្ញុំមើលអាការៈវាប្រហែលជា2ថ្ងៃសិនមុននឹងធ្វើការប្រឡែងចូលទៅក្នុងទូត្រីដែលយើងបានរៀបហើយសម្រាប់ត្រីដែលខ្ញុំទិញមកនេះអ្នកនរគ្នាគឺខ្ញុំអត់ដឹងថាអាយុប្រហែលប្រហែលទេប៉ុន្តែបើសិនជាតាមការ research របស់ខ្ញុំគឺខ្ញុំមើលទៅទំហំរបស់វានឹងគឺប្រហាក់ប្រហែលជា3ខែហើយត្រីប្រភេទត្រីសេកនឹងគឺវារយៈពេលប្រហែលជា4ទៅ6ខែទើបវាពេញវ័យអាចដឹងញីឈ្មោលដូច្នេះហើយឥឡូវនេះគឺយើងអត់ទាន់ដឹងថាវាមួយណាញីឈ្មោលឬមួយក៏ឈ្មោលទាំងអស់ញីទាំងអស់យើងអត់ដឹងទេហើយខ្ញុំធ្វើការដាក់ផើងជាប់ដែរដើម្បីវាពួនវាឈកក្នុងនឹងសិនអានេះគឺខ្ញុំធ្វើការដាក់ចែកទឹកឲ្យវាស៊ីអ្នកនរគ្នាឃើញថាត្រីនឹងគឺបកកែស៊ីមែនតែមិនថាចំណីគ្រាប់ចំណីរស់គឺស៊ីបានទាំងអស់ហើយបើតាមមើលទៅឃើញថាត្រីទាំងអស់ហ្នឹងគឺមានសុខភាពល្អអ្នកនរគ្នាបើសិនជាវា stress អីខ្លាំងគឺនៅពេលដែលយើងដាក់ចំណីទៅវាអត់ស៊ីទេក្នុងកំឡុងពេលនេះគឺអ្វីដែលយើងត្រូវពិនិត្យមើលគឺយើងមើលថាត្រីរបស់យើងមានដំបៅឬមួយក៏មានឈឺអីកន្លែងណាអត់តែទោះជាយ៉ាងណាក៏ខ្ញុំធ្វើការដាក់ថ្នាំសម្រាប់មេរោគដែរពីព្រោះអត់ដឹងថានៅកន្លែងលក់ហ្នឹងគឺវាមានឆ្លងមេរោគពីត្រីផ្សេងមកអត់ទេក្រោយពីឃ្លាំមើលចំនួន2ថ្ងៃហើយគឺខ្ញុំធ្វើការសម្រេចចិត្តថាប្រឡែងត្រីចូលបាននៅពេលដែលដាក់ចូលទៅគឺខ្ញុំមានអារម្មណ៍ថាត្រីហ្នឹងវាស៊ីជាមួយនឹងការរៀបចំទូនឹងតែម្ដងត្រី6ក្បាលហ្នឹងគឺឃើញថាពណ៌សសទាំង3ហ្នឹងគឺធំធំជាងពណ៌កលេកាឡាហើយសម្រាប់ប្រភេទត្រីហ្នឹងអាណាដែលរៀងធ្វើគឺវារៀងកាចជាងអាតូចតូចគឺវាដេញអាតូចតូចចេញពីកន្លែងឬមួយក៏អាណាខេតរបស់វាហើយនេះគឺនៅពេលដែលដាក់ចូលទៅភ្លាមអ្នកនរគ្នាឃើញថាវារៀងផ្អើលផ្អើលគឺវាអត់ទាន់ស៊ាំជាមួយនឹងកន្លែងថ្មីរបស់វាឡើយទេតែទោះបីជាផ្អើលយ៉ាងណាក៏ដោយនៅពេលទៅដាក់ចំណីចូលទៅគឺដេញតាមស៊ីចំណីធម្មតាគឺសុំសរសើររឿងស៊ីតែម្ដងអញ្ចឹងឥឡូវយើងមកមើលត្រីរបស់យើងនៅថ្ងៃបន្ទាប់ទៀតឃើញថាវាលែងផ្អើលលែងស្ញោដូចមុនអ្នកនរគ្នាវាចេញមកខាងក្រៅតែមើលទៅ cute មែនទែនគឺចង់ចាំឲ្យវាធំធំនិងស្អាតប៉ុណ្ណាទេអ្វីដែលសំខាន់គឺខ្ញុំនៅសល់ទូធំធំ4ទៀតអ្នកនរគ្នាអញ្ចឹងបើសិនជាចង់ឲ្យខ្ញុំចាំត្រីអីជួយ comment នៅខាងក្រោមប្រាប់ផងហើយសម្រាប់អ្នកគេដែលចូលចិត្តត្រីក្រឹមគឺមិនបាច់បារម្ភទេគឺដឹងតែមានវីដេអូត្រីក្រឹមឲ្យអ្នកនរគ្នាបានមើលហើយបើសិនជាពេញចិត្តវីដេអូនេះកុំភ្លេចចុច like ចុច share និង comment ម្នាក់មួយផងជួបគ្នាវីដេអូក្រោយៗទៀតអរគុណ bye bye.